ស្អាតមែនទែនហ្មងណា ទូរស័ព្ទទៅបន្ទិញមែនក្រោយប្រើសាប់តម្លៃ200ជាង300អា65អនជីពិលអត់ប្រើទេ ណាឲ្យណាអូនណា អីគេបង លុយអញតើមានលុយឯងណាលុយក្រោយភ្លើទេឯងអឡូអូនទៅមើលកូនឯង តែមើលកូនអង្គុយកៅអីធម្មតាបានហើយកុំកាច់ទៅរកកៅអីខផលពេកអត់មានលុយទុកចុងខែហ៎ខ្ញុំមិនមែនសាច់ញាតិប្រឯងទេប៉ុន្តែខ្ញុំចេះចែករំលែកឲ្យប្រឯងល្អខ្លួនក្រោយគូក៏បានកុំគិតតែចាយច្រើនពេកចេះសំចៃខ្លះផង អត់ទេអត់ទៅអត់ទៅវេព្រោះអត់កើតទេអូយថ្ងៃកកនេះ ខ្លួនណាក្រផឹកកាហ្វេតា2រៀលគ្មានចេះសំចៃបន្តិចទេតែពេលចុងខែល្អលីល្អកើតជីវិតអញលំបាកណាស់អើយខ្ញុំមិនពុញមួប្រឯងទេតែខ្ញុំបដូររមមានល្អល្អឲ្យប្រឯងនេះចេះសំចៃខ្លួនក្រកុំធ្វើចរិតដែលមានពេកកាហ្វេមួយកែវ2005មានតាផឹកឯអា2រៀលចឹងស៊ីតាអាម៉ាហ្សូនទៀតណា ណែបងណែអីវ៉ាន់ដល់បងកំងដល់ហើយ OK អូន បាទហ្នឹងហើយបង Tecno Camon 40 Pro ហ្នឹងណាស្អាតមានកន្លែងតោះទេបង ទូរស័ព្ទនេះស្អាតដល់កទីដូស្អាតមែនទែនហ្មងណាស្អាតដល់កនេះ ទូរស័ព្ទទៅបន្ទិញមែន ទូរស័ព្ទទៅទិញហ្នឹងហើយ ហើយតម្លៃវាមែន 259ហ្នឹងណា ហ្នឹងហើយបង Tecno Camon 40 Pro ហ្នឹងណាតម្លៃវាត្រឹមតែ269ដុល្លារញីរូបរាងវាស្អាតដល់កហ្មងបង ហ្នឹងហើយស្អាតហ្មង ក្រោយប្រើសាប់តម្លៃ200ជាង300អា65អនជីពិលអត់ប្រើទេឡើងរឹកហ่ะឡើងរឹកឲ្យខ្លួនក្រសោះណាអត់មើលមានសោះ ណាឲ្យណាអូនណា អីគេបង លុយអញតើមានលុយឯងណាឯងចេះដឹងពេកលុយអញទេចង់ធ្វើអីក៏បានហើយកុំចេះអាចេះដឹង ហ្នឹងហើយបងខ្ញុំសុំទោសខ្ញុំខណ្ឌបរ៉ៃបរ៉ៃមួយថ្ងៃដើរភ្លឺល្អទេ មើលមកអញវិញថាឯងគប់ព្រឹកឯង មានណាបងខ្ញុំខណ្ឌនាំមួយថ្ងៃកុំឲ្យដើរចាស់ខ្ជាពេកលុយចេះសំខ្លះផងមើលកុនមើលកុនកៅអីធម្មតាហ្នឹងអាខាប់ផលអីហ្នឹងកំហឹងគ្រឿងក្បាលទៅអង្គុយពេកខ្លួនក្រចែកចាយលុយដូចមហាសថីអញ្ចឹងណា ក្រោយក្រោយភ្លើទេឯង មិនគួរឲ្យជឿខ្លាំងមែនទែនទូរស័ព្ទដែលមានតម្លៃត្រឹមតែ269ដុល្លារទេប៉ុន្តែទទួលបានជាមួយនឹងកម្លាំងម៉ាស៊ីនធំអេក្រង់កោងម៉តាន់រូបរាងស្អាតញាក់សាច់តែម្ដងគឺជា model Tecno Camon 40 Pro 5G និយាយមែនតម្លៃធំតែ269ដុល្លារទេប៉ុន្តែមានមកជាមួយនឹងអាក្រោះការពារទឹកកម្រិតខ្ពស់តែម្ដង IP68 បូក IP69 និយាយទៅការពារជំរាបទឹកជម្រៅ3ម៉ែត្រនេះគឺអត់មានបញ្ហាអីទេបាទគឺបានធ្វើការតេស្តហើយហើយដោយសារថ្មក្នុងទឹកផងថតក្នុងទឹកផងគឺអត់មានបញ្ហាអីទេហើយបើនិយាយពីអេក្រង់ model នឹងវិញជាប្រភេទ AMOLED ល្បឿន 144 Hz អ្នកគ្នាបាទហើយមានមកជាមួយនឹងបន្ទះ chip ខ្លាំងហ្មង MediaTek Dimensity 7300និយាយទៅខ្លាំងទៅលើផ្នែកកាមេរ៉ាហើយនិងហ្គេមមកវិញមានរហូតដល់5200 mAh ជាមួយនឹងល្បឿនសាក45 W សាកមួយពេញពី0ដល់100%ប្រើពេលត្រឹមតែ1ម៉ោងឯងហើយបើនិយាយពី RAM វិញ 16GB memory 256GB ប្រើបាន SIM 2សេវាខ្លាំងមានប្រព័ន្ធ 5G ជំនួយជាមួយនឹង Wi-Fi 6 booster ហើយមានបំពាក់ជាមួយនឹងកាមេរ៉ាល្បឿនលឿនរបស់ Sony 2គ្រាប់មាន lens ទូលាយ0.6ហើយអីដែលទំនើបពីលើនឹងថែមទៀតនោះគឺមានជាមួយនឹងប្រព័ន្ធកាមេរ៉ាថតរូបលឿនបំផុតនិងមានបំពាក់មុខងារប៊ូតុង One Tap Flash Snap ថតរូបដោយគ្រាន់តែចុចមួយ click គឺថតបានភ្លាមៗតែម្ដងនិយាយទៅមុខងារ Auto Flash Snap ហ្នឹងណានិយាយពីថាថតរូបល្បឿនលឿនទាន់ហេតុការណ៍ទាន់សកម្មភាពតែម្ដងដោយមិនចាំបាច់ប្រើប៊ូតុងក្នុងកាមេរ៉ាទេហើយមានជាមួយនឹងបច្ចេកវិទ្យាឆ្លាតវៃរបស់ Tecno AI កាន់តែឆ្លាតវៃជាមួយនឹងការ update ចំនួនចុងក្រោយបំផុតហ្មងបញ្ជាដោយសំឡេងហើយនឹងអាចឆ្លើយតបបានច្រើនភាសាហើយអាចកណនានិងភាពឆ្លាតវៃកាន់តែសុក្រិតតែម្ដងសមត្ថភាពបកប្រែភាសាលឿនមិនត្រូវការរងចាំយូរទេគឺបកប្រែបានភ្លាមៗតែម្ដងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ទិញជាមួយនឹង model Tecno Camon 40 Pro ហ្នឹងអាចធ្វើការទំនាក់ទំនងទិញដោយធ្វើការ chat ចូល page ខ្ញុំក៏បានឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅក្រោម comment ក៏បានឬក៏អាចទៅរកតាមបណ្ដាអ្នកលក់ទូរស័ព្ទដៃទូទាំងប្រទេសកម្ពុជារបស់យើងក៏បានដែរ។